ជម្រាបសួរទៅដល់ប្រិយមិត្តអ្នកស្ដាប់ជាទីគោរពនៅពេលនេះនាងខ្ញុំថាចន្ទធីអ្នកដឹកនាំកម្មវិធីផ្សាយព័ត៌មានរយៈពេល1ម៉ោងសម្រាប់ថ្ងៃអង្គារទី7ខែកុម្ភៈឆ្នាំ2017ដែលផ្សាយចេញពីវិទ្យុ VAYO www.vayofm.com យើងខ្ញុំនឹងផ្ដល់ជូនលោកអ្នកនៅព័ត៌មានជាតិនិងអន្តរជាតិសំខាន់ៗរួមនឹងព្រឹត្តិការណ៍ជាច្រើនទៀតជាដំបូងមុននឹងជូនព័ត៌មានពុស្ដាអ្នកខ្ញុំដែលជាអ្នកដឹកនាំកម្មវិធីផ្សាយក៏សូមជម្រាបជូនពីមេត្តាការនៃព័ត៌មានជាមុនសិន រឿងបែកធ្លាយរឿងអត្រូវបាក់ទៅជាជនចង់ឲ្យប្រដំតឡាការតែបាក់សង្គ្រោះជាតិថាគ្មានប្រយោជន៍ភីសវណ្ណាហៅសានយោបាយលោកសាស្ត្រាចារ្យថាធ្វើដោយកងខ្មែរនិងនាំឲ្យខូចកិត្តិយសខ្លួនកិច្ចចរចាសន្តិភាពរវាងរដ្ឋាភិបាលហ្វីលីពីននិងក្រុមប្រទេសអាយនឹងធ្វើទៅបានលោកដូណាត្រាំប្រាជ្ញាកំចាត់អំពើភេរវកម្មអ៊ីស្លាមនិយមព័ត៌មានរហ័សច្បាស់លាស់មាននៅក្នុងវត្ថុខ្មែរអន្តរជាតិ ចាប់ប្រិមនស្ដាប់ទីទីមេត្រីព័ត៌មានជាតិជាដំបូងនេះគឺយើងចាប់អារម្មណ៍ទៅលើការបែកធ្លាយរឿងអាស្រូវដែលគណៈបកប្រជាជនចង់ឲ្យប្រដឹងតឡាការតែបកសង្គ្រោះជាតិថាគ្មានប្រយោជន៍នៅប៉ុន្មានថ្ងៃកន្លងមកនេះមានបែកធ្លាយវីដេអូឃ្លីពពាន់ទៅនឹងរឿងអាស្រូវផ្លូវភេទដែលចោទថាជារបស់មេដឹកនាំនិងមន្ត្រីជាន់ខ្ពស់មួយចំនួននៃគណៈបកសង្គ្រោះជាតិប៉ុន្តែរហូតមកដល់ពេលនេះនៅមិនទាន់មានបុគ្គលណាម្នាក់ចេញម
វាជារឿងដែលគ្មានប្រយោជន៍រីកាព័ត៌មាននេះជូនដោយគុណសម្បងលោកសុកអេសានមន្ត្រីជាន់ខ្ពស់គណៈបកប្រជាជនកម្ពុជាបានបញ្ចេញមតិពាក់ព័ន្ធទៅនឹងការបែកធ្លាយវីដេអូឃ្លីបរឿងអាស្រូវស្នេហាផ្លូវភេទដែលមតិមួយចំនួនចោទថាជាសម្លេងរបស់មន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិលោកសុកអេសានបានលើកឡើងថាលោកមិនហ៊ានអះអាងថារឿងនេះជារឿងពិតនោះទេប៉ុន្តែបើចង់ដឹងការពិតលោកស្នើឲ្យមន្ត្រីគណៈបកសង្គ្រោះជាតិដែលមានឈ្មោះក្នុងវីដេអូទាំងអស់នោះក្លាហានចេញមុខមកដាក់ពាក្យប្តឹងជាផ្លូវការសំអន្តរាគមពីស្ថាប័នមានសមត្ថកិច្ចនិងតុលាការដើម្បីបើកការស៊ើបអង្កេតតាមលក្ខណៈបច្ចេកទេសលោកសុកអេសានបន្ថែមទៀតថាចំពោះអ្នកដែលហ៊ានលួចថតសម្លេងគេនិងយកទៅចាក់ផ្សាយដោយគ្មានការអនុញ្ញាតនោះត្រូវទទួលទោសតាមច្បាប់ជាធរមានបើសិនជាតុលាការរកឃើញមែនចំណែកការបកស្រាយតាមការយល់ឃើញនិងតាមនិន្នាការនយោបាយលៀបពណ៌គ្នាវិប្រហាគ្នាក៏នឹងត្រូវបញ្ចប់ផងដែរមន្ត្រីគណៈបកប្រជាជនកម្ពុជារូបនេះបានបញ្ជាក់ទៀតថាផ្ទុយទៅវិញបើសិនជាតំណាងរាជគណៈបកសង្គ្រោះជាតិទាំងនោះនៅតែសំងំមិនហ៊ានចេញមុខប្តឹងរកការពិតទេបញ្ហានៅតែជាបញ្ហាដដែលនៅតែអូសបន្លាយវានឹងនាំដល់ការប្រទូសរាយនៅក្នុងសង្គមជាតិកាន់តែធំឡើងជាក់ជាពុំខានឆ្លើយនឹងសំណួររបស់វិទ្យុ VAYO FM ថាមតិខ្លះបានចោទថាតុលាការសប្តាហ៍នេះថិតក្រោមសម្ពាធរបស់គណបកប្រជាជនកម្ពុជាតើអាយ៉ដំឆ្លើយតបយ៉ាងណាលោកសុកអេសានបានបកស្រាយថាមិនមែនដោយការចោទប្រកាន់នោះទេតុលាការធ្វើការមានវិជ្ជាជីវៈរបស់តុលាការមានក្រុមប្រឹក្សានៃអង្គចៅក្រមតាមដានត្រួតពិនិត្យការងាររបស់តុលាការមិនអាចធ្វើអ្វីតាមអំពើចិត្តនោះទេលោកយឹមសុវណ្ណណែនាំពីគណៈបកសង្គ្រោះជាតិបានបដិសេធមិនធ្វើអត្ថាធិប្បាយទេតែកតិនទៅនឹងការបែកធ្លីសម្លេងចុងក្រោយនេះលោកយឹមសុវណ្ណគ្រាន់តែបញ្ជាក់ថាយើងមានកិច្ចការងារច្រើនដើម្បីដោះស្រាយដូចជាបញ្ហាក្រីក្ររបស់ប្រជាពលរដ្ឋអំពើពុករលួយការកាប់បំផ្លាញធនធានធម្មជាតិជាដើមនេះជាអ្វីដែលគណៈបកសង្គ្រោះជាតិផ្ដោតយកចិត្តទុកដាក់គូបញ្ជាក់ថាការពិពេថ្មីៗនេះនៅលើបណ្ដាញសង្គម Facebook មួយដែលមានឈ្មោះថាសីហាបានបញ្ចេញរឿងរ៉ាវអាស្រូវផ្លូវភេទចោទថាជាសម្លេងរបស់មន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិចំពោះរឿងរ៉ាវនេះមតិខ្លះបានយល់ថាគឺជារឿងពិតពីព្រោះទាំងសម្លេងនិងសកម្មភាពស៊ីគ្នាទៅនឹងការអនុវត្តជាក់ស្ដែងគ្មាននរណាមួយអាចបន្លំសម្លេងម្ចាស់ដើមបានទេប៉ុន្តែមតិខ្លះទៀតបានយល់ថានេះជាយុទ្ធនាការប្រឌិតរឿងដើម្បីធ្វើបាបគណៈបកសង្គ្រោះជាតិមុនការបោះឆ្នោតមកដល់ដែលទីសវណ្ណថាថាហាក់សន្ទុះដែលទីសវណ្ណថាហាក់សារនយោបាយលោកសំរងស៊ីថាធ្វើដោយកូនក្មេងនឹងនាំឲ្យខូចកិត្តិយសរបស់ខ្លួន
បណ្ដឹងទាមទារសំណងជំងឺចិត្តចំនួន25,000ដុល្លារពីលោកសំរងស៊ីត្រូវបានកញ្ញាធីសវណ្ណថាផ្លាស់ប្តូរមកទារជំងឺចិត្តហាសមុនដុល្លារវិញក្នុងនោះកញ្ញាធីសវណ្ណថាក៏បានចាត់ទុកលោកសំរងស៊ីថាជាអ្នកនយោបាយដោយគុំក្មេងដែលថ្លែងសារនយោបាយធ្វើប៉ះពាល់ដល់កិត្តិយសរបស់ខ្លួនផងដែរលោកអាត់ព័ត៌មាននេះជូនដោយសេងបារាំង កញ្ញាធីសវណ្ណថាថាលោកសំរងស៊ីដោយគូនក្មេងលេងបាយលុកបាយលោដែលថ្លែងសារនយោបាយធ្វើឲ្យប៉ះពាល់ដល់កិត្តិយសនិងសេចក្តីថ្លៃថ្នូររបស់ខ្លួនដោយគ្មានការទទួលខុសត្រូវជាហេតុធ្វើឲ្យខ្លួនដាក់ពាក្យប្តឹងលោកសំរងស៊ីទាមទារសំណងជំងឺចិត្តពីបតបរហាគេជាសាធារណៈការថ្លែងបែបនេះធ្វើឡើងក្រោយជួចឆ្លើយបំភ្លឺក្នុងតុលាការក្រុងភ្នំពេញនៅព្រឹកថ្ងៃទី7ខែកុម្ភៈដោយក្នុងនោះកញ្ញាធីសវណ្ណថាបានច្រាន
ពីសាឆ្លងឆ្លើយរវាងកញ្ញាជាមួយលោកនាយករដ្ឋមន្ត្រីហ៊ុនសែន ដើម្បីរកវិធីបំបីគណៈបកសង្គ្រោះជាតិពួកតំណាងគឺខ្ញុំបានបញ្ជាក់ឲ្យថាខ្ញុំបានបដិសេធរួចហើយហើយខ្ញុំក៏បានប្តឹងស្វែងរកអ្នកដែលធ្វើនឹងបានហើយជាពិសេសតេតងតែខ្ញុំប្តឹងចំពោះលោកសំស៊ីទី1គឺលោកសំស៊ីខ្ញុំក៏ថាគាត់ខុសនេះគាត់និយាយនេះគឺគាត់ធ្វើដូចនយោបាយគាត់ដូចបិលុកបិលោដូចកូនក្មេងអញ្ចឹងហើយគាត់ក្រោយមកគាត់ព្យាយាមដោះស្រាយផ្សេងៗហ្នឹងហើយខ្ញុំក៏ចង់ប្រកាសបញ្ជាក់
ដែលមានរៀលម្យ៉ាងវិញទៀតពាក់ព័ន្ធទៅនឹងសំណងជំងឺចិត្តវិញកញ្ញាធីសវណ្ណថាបានផ្លាស់ប្ដូរពីការទៀមទាពី20ម៉ឺនដុល្លារទៅ50ម៉ឺនដុល្លារវិញការផ្លាស់ប្ដូរទៀមទាសំណងជំងឺចិត្តនេះត្រូវបានមេធាវីការពីក្តីឲ្យកញ្ញាធីសវណ្ណថាលោកលីចន្ទុលាបញ្ជាក់ថាដោយសារតែអំពើនៃបរិហាគេនេះមានលក្ខណៈប៉ះពាល់ដល់កិត្តិយសបុគ្គលខ្លាំងហើយអំពើនៃបរិហាគេនេះ កាន់តែយូរសំណងជំងឺចិត្តក៏កាន់តែច្រើនផងដែរយ៉ាងណាក៏ដោយបណ្ដឹងរបស់កញ្ញាធីសវណ្ណថាកាលពីដំបូងឡើយបានប្តឹងលោកសំរងស៊ីពីបទបរិហាគេជាសាធារណៈនិងទាមទារសំណងជំងឺចិត្តចំនួន20ម៉ឺនដុល្លារខណៈលោកហ៊ុនសែនក៏បានប្តឹងលោកសំរងស៊ីក្នុងសំណុំរឿងដូចគ្នានេះដោយទាមទារសំណងជំងឺចិត្ត1លានដុល្លារបន្ទាប់ពីប្រធានគណៈបក្សសង្គ្រោះជាតិរូបនេះលើកឡើងថាលោកហ៊ុនសែនសោកលួយ1លានដុល្លារដល់កញ្ញាធីសវណ្ណថា ឲ្យបំបីគណៈបកសង្គ្រោះជាតិការពីពេលកន្លងទៅក្នុងជំនួបជាមួយអ្នកគាំទ្រនៅទីក្រុងប៉ារីសប្រទេសបារាំង ក្រុមប្រឹក្សាអន្តរជាតិស្នានរៀបចំកម្មវិធីស្តីពីការប្រឆាំងការជួញដូរមនុស្សតាមបែបសាសនានៅថ្ងៃទី8ខែកុម្ភៈខាងមុននេះកម្មវិធីនេះមានការចូលរួមពីតំណាងរបស់សាលានីមួយៗដូចជាព្រះពុទ្ធសាសនាគ្រិស្តសាសនានិងអ៊ីស្លាមសាសនាតំណាងសាសនានីមួយៗនឹងសម្ដែងព្រះធម៌ឬអធិដ្ឋានទៅតាមជំនឿរបស់សាសនារៀងៗខ្លួនក្នុងន័យឲ្យប្រជាពលរដ្ឋគ្រប់នៅនឹងការសាសនាទាំងអស់ទទួលស្គាល់និងគោរពតម្លៃមនុស្ស លោកបូជាចាអ៊ុនសុនជាបូជាចាទទួលខុសត្រូវនៅមណ្ឌលសកម្មភាពប្រសែនុនៃព្រះសហគមន៍កាតូលិកភូមិភាពភ្នំពេញបញ្ជាក់ថាក្រៅពីដើម្បីប្រឆាំងការជួញដូរមនុស្សនៅទូទាំងពិភពលោកកម្ពុជាខាងលើនេះក៏បង្ហាញពីការសាមគ្គីការរួបរួមគ្នារវាងសាសនាផ្សេងៗនៅក្នុងប្រទេសកម្ពុជាផងដែរចាប់ប្រិមនស្ដាប់ទីទីមេត្រីយើងនឹងធ្វើមកលម្អិតព័ត៌មាននេះនៅក្នុងនាទីហេតុការណ៍សំខាន់ដែលរៀបចំជូនដោយអ៊ុនសុកឡានាពេលបន្តិចទៀ
rup rương rãi, đáp vị trụ VAYO FM. ព័ត៌មានជាទីបន្តនេះគឺតកតងទៅនឹងអ្នកបើកបរយានយន្តក្នុងភាពស្រវឹងត្រូវចប់ពន្ធនាគារមេត្រាចិត្តសិបប្រាំពីថ្មីនៃច្បាប់ស្តីពីចរាចរណ៍ផ្លូវគោកបានចែងថាជនណាបើកបរយានយន្តនៅពេលដែលខ្លួនស្នើក្នុងភាពស្រវឹងដែលមានចិត្តអកចាប់ពី0.3ខែទៅ6ខែនិងពិន័យជាប្រាក់ពី8000រៀលទៅ4000រៀលរីកាព័ត៌មាននេះជូនដោយអឿនភិរា វិសោធនកម្មច្បាប់ចរាចរណ៍ផ្លូវគោកថ្មីត្រូវបានព្រះមហាក្សត្រកម្ពុជាឡាយព្រះហរិលេខាដោយប្រើប្រាស់នៅដើមឆ្នាំ2017នេះមាត្រា1ចំនួនដែលបានកែប្រែនៅក្នុងច្បាប់នេះបានរឹតបន្តឹងជាងមុនទៅលើបទល្មើសបើកបរយានយន្តក្នុងភាពស្រវឹងបើកបរដែលគ្មានប័ណ្ណបើកបរនិងអ្នកបើកបរគ្មានប័ណ្ណសម្គាល់យានយន្ត បតាមិត្រាចិត្តសិបប្រាំថ្មីបានកំណត់ថាជនដែលបើកបរយានយន្តគ្មានប័ណ្ណបើកបរឬក្នុងរយៈពេលដែលបានបើកបរត្រូវបានដកហូតឬផ្ជួលទុកក៏ត្រូវផ្តន្ទាទោសដាក់ពន្ធនាគារ6ខែទៅ6ខែនិងពិន័យជាប្រាក់ពី8សែនរៀលទៅ4លានរៀលរីឯមាត្រា81ថ្មីបានចែងថាជនណាប្រើប្រាស់យានយន្តដោយគ្មានប័ណ្ណសម្គាល់រថយន្តឬគ្មានផ្លាកលេខសម្គាល់រថយន្តត្រូវផ្តន្ទាទោសចាប់ពន្ធនាគារពី6ថ្ងៃទៅ1ខែ
nâng bị nơi chìa prạng bì prạng bây xa nơi riêng đo buôn lì rìl. Nước nâng bắt lầm mơ tiếng bây khẳng lãnh bà xanh bà mà chả dân dân tiếng nô nơi tài mình riêng chál, hỏi bỏ bắt bắt lầm mơ đo đá khẳng nông ông lòng bếp rồi mùi khái, kết chấp bì ca bì nơi ổn trả ca lực mình. Mình tại bên đó, chứ bập thầm mấy ni, có đâm rơi ai nẹ rùm tùm nà tiếng ớ đã chi được cả ai khẳng cỏi này rụt dân, trở bẹ xài cổ vật sổ vật thập hiếp phong đài. Cụ bình giả thác cao bị đám chân nằm bí bọn đập phạm phí, rốt thập bí bà Campuchia bàn thơ vì sao tình ạ cầm chứ bập chỉ ra cho phá lời cốt trọng mệt ra phạm bấy, mệt ra xài sấp, xài sấp mũi, xài sấp phạm phí, xài sấp phạm bấy, chất sấp phạm, chất sấp phạm phí, bài sấp phí, nâng mệt ra cài sấp. คลัมซาฉบับเตียงประมุ่นเมตรานี้คือเตะตองตนึงกาลุบจาวบันบักบอประเภทกอมุยกาปฏิกรรมสัตย์ยืนยันกาบักบอได้ขมิ้นบันบักบอกาปราปรายยืนยันได้ขมิ้นบันสมกว่าหนึ่งสละเล็กกาบักบอขนงสถานพิบสระวังหนึ่งกาแปะสายกระวัดสวัสดิพิบเตียงเนี่ยบักบอหนึ่งเนี่ยรวมตำนาน ដោយមានជាទីចងក្រៅនេះគឺសមាគមកូរ៉េនៅកម្ពុជាសហការគ្នាបង្កើតគម្រោងកំពីសុខភាពសាធារណៈតាមជនបទដោយមកឃើញពីវិស័យសុខភាពសាធារណៈកម្ពុជានៅមានកម្រិតជាពិសេសបញ្ហាសុខភាពមាត់ធ្មេញសមាគមកូរ៉េដែលធ្វើការលើវិស័យសុខភាពសាធារណៈបានបង្កើតគម្រោងចុះបញ្ជ្រាបចំណេះដឹងដល់ប្រជាពលរដ្ឋតាមមូលដ្ឋានដោយឲ្យពួកគាត់ចេះថែទាំសុខភាពមាត់ធ្មេញដែលកម្ពុជានឹងជួបប្រទះទៅថ្ងៃអនាគតរីកាព័ត៌មាននេះជូនដោយចេន
ក្រុមប្រឹក្សាអន្តរជាតិបានចុះអនុសរណៈយកយល់គ្នាលើគម្រោងចុះជួយប្រជាពលរដ្ឋក្រីក្រតាមមូលដ្ឋានដើម្បីចែករំលែកបទពិសោធន៍និងប្រព័ន្ធជាច្រើនរបស់ប្រទេសកូរ៉េនិងធ្វើការសម្លឹងមើលទៅអនាគតព្រមទាំងតម្រូវការជាក់ស្ដែងលើបញ្ហាវិទ្យាសាស្ត្រសុខាភិបាលដូចជាដំហែតំសុខភាពចាស់ជរានិងបញ្ហាសុខភាពមាត់ធ្មេញដែលកម្ពុជានឹងជួបប្រទះនៅថ្ងៃអនាគតអនុសរណៈយកយល់គ្នានេះធ្វើឡើងនាព្រឹត្តិការណ៍ទី7
ដោយសារការសហការជាមួយនឹងសមាគម Global Good People Sharing Association សមាគមក៏មានសកម្មភាពរបស់ខ្លួននៅតាមបណ្ដាខេត្តមួយចំនួនដូចជាខេត្តកំពង់ស្ពឺខេត្ដកំពង់ឆ្នាំងខេត្ដកោះកុងជាដើមលោកបានបញ្ជាក់បន្ថែមថាគម្រោងចោះតាមមូលដ្ឋានធ្វើជារៀងរាល់មួយខែម្ដងដោយដឹកនាំយុវជនស្ម័គ្រចិត្តកម្ពុជាកូរ៉េដើម្បីបំពេញការងារជួយប្រជាពលរដ្ឋប្រមាណជា 3 ដោយឡែកប្រធានសមាគមGlobal Good People Sharing Association បានលើកឡើងក្រោយចុះអនុស្សរណៈថាលោកមានក្តីរីករាយដែលបានរួមសហការជាមួយនឹងសមាគមជនជាតិកូរ៉េនៅកម្ពុជាលើការជួយប្រជាពលរដ្ឋក្រីក្រដែលទន្ទឹងនឹងបញ្ហាសុខភាពសាធារណៈតាមមូលដ្ឋាននេះលោកបានឲ្យដឹងទៀតថានេះគឺជាលើកដំបូងហើយនៅកម្ពុជាដែលសមាគមរបស់លោកចុះមកធ្វើការបន្ទាប់ពីបានចុះជួយប្រជាជនក្រីក្រនៅតាមតំបន់ផ្សេងៗទៀតដូចជានៅបណ្ដាទ្វីបអាហ្វ្រិកជាដើមបន្ថែមពីនោះក
ជាពិសេសបញ្ហាសុខភាពមាត់ធ្មេញនេះមិនគ្រាន់តែសម្រាប់រយៈពេលខ្លីប៉ុណ្ណោះទេតែជាការបង្កើតទម្រង់និរន្តរភាពមួយដែលអភិវឌ្ឍតម្រូវការមូលដ្ឋានសម្រាប់ការរស់នៅប្រចាំថ្ងៃរបស់ប្រជាជនតាមរយៈការចែករំលែកចំណេះដឹងនិងបទពិសោធន៍របស់ប្រទេសកូរ៉េដល់ប្រជាជនកម្ពុជានៅតាមមូលដ្ឋាន ព័ត៌មានក្នុងប្រទេសព្រឹត្តិការណ៍ជុំវិញពិភពលោកសូមស្ដាប់វិទ្យុ VAYO FM ព័ត៌មានអន្តរជាតិ ប្រធានាធិបតីទីក្រុងញ៉េចេញពីព័ត៌មានជាតិយើងមកចាប់អារម្មណ៍ជាមួយនឹងព័ត៌មានអន្តរជាតិវិញម្ដងដែលព័ត៌មានអន្តរជាតិជារបូរនេះគឺនឹងអំពីកិច្ចចរចាសន្តិភាពរវាងរដ្ឋាភិបាលហ្វីលីពីននិងក្រុមឧទាមអាចនឹងធ្វើទៅបានដើម្បីសន្តិភាពសម្រាប់ប្រជាជនហ្វីលីពីនប្រទេសប្តីហ្វីលីពីននៅតែបើកទ្វារចរចាជាមួយនឹងក្រុមឧទាមប៉ុន្តែការចរចាពីរទៅបីដងហើយនៅតែបរាជ័យបើហើយបើតាមគម្រោងនឹងមានការចរចាជុំថ្មីនៅក
ដែលបានចាប់ខ្លួនជនជាតិខ្មែរម្នាក់ក្នុងចំណោមប្រជាជនខ្មែរម្នាក់ដែលបានចាប់ខ្លួនជនជាតិខ្មែរម្នាក់ក្នុងចំណោមប្រជាជនខ្មែរម្នាក់ដែលបានចាប់ខ្លួនជនជាតិខ្មែរម្នាក់ក្នុងចំណោមប្រជាជនខ្មែរម្នាក់ដែលបានចាប់ខ្លួនជនជាតិខ្មែរម្នាក់ក្នុងចំណោមប្រជាជនខ្មែរម្នាក់ដែលបានចាប់ខ្លួនជនជាតិខ្មែរម្នាក់ក្នុងចំណោមប្រជាជនខ្មែរម្នាក់ដែលបានចាប់ខ្លួនជនជាតិខ្មែរម្នាក់ក្នុងចំណោមប្រជាជន
ប៉ុន្តែបន្ទាប់បីជំមានបញ្ហានេះក៏ដោយរដ្ឋមន្ត្រីការពិជិតនៅតែអះអាងថាការចរចានៅតែអាចធ្វើទៅបានលោកបន្តថាប្រធានាធិបតីហ្វីលីពីនពិតជាមិនបានបិទទ្វារចំពោះការចរចានោះទេដោយរដ្ឋាភិបាលនៅតែបើកចំហរកិច្ចចរចានេះប្រសិនបើវានៅតែផ្ដល់ផលប្រយោជន៍ដល់ប្រទេសហ្វីលីពីន លោកដូចតេបាននិយាយថាលោកនឹងបោះជំហានទៅមុខទៀតដើម្បីនាំមកនៅសន្តិភាពនិងបន្តកិច្ចចរចាដោះលែងពួកមេដឹកនាំក្រុមឧទាមក៏ប៉ុន្តែកិច្ចខិតខំប្រឹងប្រែងរបស់លោកមិនដែលទទួលបានការឆ្លើយតបពីពួកកុម្មុយនីសដែលបានទាញយកផលប្រយោជន៍ពីកិច្ចពិភាក្សានោះទេនៅចុងសប្តាហ៍នេះប្រធានាធិបតីហ្វីលីពីនបានប្រកាសថារដ្ឋាភិបាលបានលុបចោលបទឈប់បាញ់គ្នាជាមួយកងទ័ពប្រជាជនថ្មី ដោយបាននិយាយថានេះជាក្រុមភេរវកដែលជាក្រុមដ៏ធំហើយវាក៏ជារឿងមួយដែលមិនអាចទទួលយកបានបើទោះបីជារដ្ឋាភិបាលបានផ្ដល់ដីសម្បត្តិឲ្យក៏ដោយបើយោងតាមការចុះផ្សាយរបស់សារព័ត៌មាន Channel USA សម្ជាផងដែរថាការចរចាសន្តិភាពរវាងភាគីទាំងពីរបានកើតឡើងនៅពេលដែលពួកគេជួបគ្នានៅប្រទេសន័រវេសកាលពីខែសីហា ហើយមកទល់នឹងពេលនេះភាគីទាំងពីរបានចរចាគ្នាក្នុងជុំទី3ហើយក៏ប៉ុន្តែការចរចាមិនទៅមុខសោះតាមគម្រោងពួកគេនឹងជួបចរចាជុំថ្មីនៅខែនេះការចរចាបានបរាជ័យដោយសារក្រុមឧទាមទាមទារឲ្យមានការដោះលែងអ្នកទោសនយោបាយចំនួន 400 នាក់នៅក្នុងនោះរួមមានបរិមាណអ្នកដែលបានសម្លាប់យោធាជាន់ខ្ពស់អាមេរិកមួយរូបកាលពីឆ្នាំ 1989 ផងដែរ ព័ត៌មានអន្តរជាតិបន្តនេះគឺលោកដូណាត្រាំប្រាជ្ញាកំចាត់អំពើភេរវកម្មអ៊ីស្លាមនិយមប្រធានាធិបតីអាមេរិកលោកដូណាត្រាំបានប្រាជ្ញាថាមិនអោយក្រុមភេរវកក្រុមសកម្មប្រយុទ្ធឈានជើងចូលទៅក្នុងទឹកដីអាមេរិកបានឡើយលោកថ្លែងបែបនេះនៅក្នុងពេលធ្វើទស្សនកិច្ចទៅកាន់ទីបញ្ជាការកណ្ដាលអាមេរិកទទួលខុសត្រូវដល់បណ្ឌិតមជ្ឈបពាលនិងអធិការការរីកាព័ត៌មាននេះជូនដោយពេញធេងលោកដូណាត្រាំគូបញ្ជាក់ថា ថ្ងៃនេះយើងសូមផ្ញើសារជាសម្លេងរួមមួយទៅកាន់ក្រុមជ្រុលនិយមក្រុមភេរវកដែលតែងតែសម្លាប់មនុស្សមិនញញើតដៃថាអាមេរិកនិងសម្ព័ន្ធមិត្តទាំងអស់នឹងយកឈ្នះពួកគេឲ្យបានយើងនឹងយកឈ្នះក្រុមភេរវកអ៊ីស្លាមជ្រុលនិយមហើយយើងមិនឲ្យពួកគេមានឫសគល់នៅក្នុងប្រទេសរបស់យើងឡើយសេរីភាពសន្តិសុខនិងយុត្តិធម៌ត្រូវតែលុបលើអំពើខូខើទាំងនោះ លោកត្រាំក៏បានចោទប្រកាន់អ្នកប្រយុទ្ធក្រុមរដ្ឋអ៊ីស្លាមថាជាក្រុមឈិនមុខគេនៅក្នុងយុទ្ធនាការប្រល័យពូជសាស្ត្រប្រព្រឹត្តអំពើខូខើនៅទូទាំងពិភពលោកក៏ប៉ុន្តែយ៉ាងណាមិញចំពោះយុទ្ធសាស្ត្រទប់ស្កាត់បែបណាយកឈ្នះបែបណាលោកដូណាល់ត្រាំមិនបានបកស្រាយលម្អិតទេហើយក៏មិនបានលើកឡើងថាត្រូវបញ្ឈប់បេសកកម្មប្រយុទ្ធប្រឆាំងក្រុមរដ្ឋអ៊ីស្លាមនៅស៊ីរីនិងអ៊ីរ៉ាក់រៀបចំដោយលោកប្រធាន
ដែលខាត់នឹងក្រុមភេរវកជ្រុញយំមានក្រុមរដ្ឋអ៊ីស្លាមជាដើមលោកសន្យាបើជាប់ជាប្រធានាធិបតីលោកនឹងកម្ចាត់ក្រុមនេះចោលដូចជាការគ្រោះទុកគ្រាន់តែចូលការដំណែងភ្លាមលោកដូណាល់ត្រាំចាប់ផ្ដើមចាត់វិធានការក្រៅឃើញជាក់ស្ដែងគឺការហាមឃាត់ប្រជាជនមកពីប្រទេសមូស្លីម7មិនឲ្យចូលទឹកដីអាមេរិកមូលហេតុដើម្បីទប់ស្កាត់ក្រុមភេរវកបានឡំខ្លួនចូលទឹកដីអាមេរិកនិងការពារប្រជាជនពីការវាយប្រហារភេរវកម្ម ព័ត៌មានអន្តរជាតិជាចុងក្រោយនេះគិតប្រជុំបច្ចេកទេសគ្រប់គ្រងបទឈប់បាញ់នៅស៊ីរីបានធ្វើឡើងការពីថ្ងៃទី6ខែកុម្ភៈនៅទីក្រុងអាស្ដាណាប្រទេសកាហ្សាក់ស្ថានភាគីចូលរួមក្នុងកិច្ចប្រជុំនេះមានដំណាមកពីប្រទេសអ៊ីរ៉ង់រុស្ស៊ីសូដានីតូគីនិងមកពីអង្គការសហប្រជាជាតិនៅក្នុងកិច្ចពិភាក្សាភាគីចូលរួមបានឯកភាពថាយន្តការសម្រាប់គ្រប់គ្រងមានប្រសិទ្ធភាពនៅការអនុវត្តបទឈប់បាញ់បានបែងចែករួចហើយភាគីចូ
ខ្ញុំផ្ដល់ព័ត៌មានលឿនរហ័សនិងច្បាស់លាស់ជូនលោកអ្នកយ៉ាងពិតប្រាកដមិនត្រឹមតែព័ត៌មានការកំសាន្តអប់រំនិងចំណេះដឹងថ្មីៗឬបានផ្សាយជូនជារៀងរាល់ថ្ងៃអ្វីដែលពិសេសទៅទៀតនោះខ្ញុំជាជើងឯកក្នុងការផ្សព្វផ្សាយពាណិជ្ជកម្មសេវាកម្មទៅអតិថិជនរបស់លោកអ្នកយ៉ាងមានប្រសិទ្ធភាពវត្តឈូវីយ៉ូអេហ្វអឹមជាដៃគូផ្ដល់ព័ត៌មានកំសាន្តនិងដៃគូផ្សព្វផ្សាយពាណិជ្ជកម្មរបស់លោកអ្នកទំនាក់ទំនងផ្សាយតាមរយៈលេខ 077 70 85 86 011 37 71 71 ក្រុមប្រឹក្សាអន្តរការ
ការប្រឆាំងការជួញដូរមនុស្សតាមបែបសាសនានៅថ្ងៃទី8ខែកុម្ភៈកម្មវិធីនេះមានការចូលរួមពីតំណាងរបស់សាសនានីមួយៗដូចជាប្រពន្ធសាសនាគ្រីស្ទសាសនាអ៊ីស្លាមសាសនាតំណាងសាសនានីមួយៗនឹងសម្ដែងព្រះធម៌ឬអធិដ្ឋានទៅតាមជំនឿរបស់សាសនារៀងខ្លួនក្នុងន័យឲ្យប្រជាពលរដ្ឋរួមនឹងគ្រប់និន្នាការសាសនាទាំងអស់ទទួលស្គាល់និងគោរពតម្លៃមនុស្សលោកបូជាចារ្យអ៊ុនសុកជាបូជាចារ្យទទួលខុសត្រូវនៅមណ្ឌលសកម្មភាពប្រស
ក៏បានបង្ហាញពីការសាមគ្គីការរួបរวมរវាងសាសនាផ្សេងៗនៅក្នុងប្រទេសកម្ពុជាផងដែរចាប់ប្រិមមនស្ដាប់ទីមេត្រីនៅពេលនេះសូមស្ដាប់នាទីហេតុការណ៍សំខាន់ដែលរៀបចំជូនដល់អ៊ុនសុកឡាដូចតទៅខ្ញុំសូមជម្រាបសួរលោកអបោជាចារអ៊ុនសុនចា ចាខ្ញុំសូមជម្រាបជូនប្រិយមិត្តស្ដាប់ថាលោកបូជាចារអ៊ុនសុនលោកគឺជាបូជាចារទទួលខុសត្រូវនៅមណ្ឌលសកម្មភាពព្រះសីហនុនៃព្រះសហគមន៍កាតូលិកភូមិភាគភ្នំពេញចាលោកបូជាចារអ៊ុនសុនគឺនៅថ្ងៃពុទ្ធគឺក្រុមប្រឹក្សាអន្តរសាសនាដែលមានតំណាងមកពីខាងព្រះពុទ្ធសាសនាគ្រិស្តសាសនានិងអ៊ីស្លាមសាសនានឹងរៀបចំកម្មវិធីអធិដ្ឋានទូលអង្វរព្រះជាម្ចាស់ទៅតាមជំនឿរបស់សាសនានីមួយៗនៅក្នុង ទិវាប្រឆាំងការជួញដូរមនុស្សចាក់ជារំងចំចង់ឲ្យលោកបុជាចានឹងជំរាបថាតើកម្មវិធីនេះរៀបចំឡើងយ៉ាងដូចម្តេចចាជាទូទៅចាសូមជឿនចាបាទកម្មវិធីនេះយើងបានរៀបកិច្ចជាមួយគ្នាក្នុងក្រុមអន្តរសាសនាដែលយើងមានហើយណាដែលមានអង្គការអន្តរសាសនាដែលយើងមានជាក្រុមដែលយើងបានរៀបចំ ហើយក៏មានការចូលរួមពីអង្គការសាសកម្ពុជាដែលមានការចូលរួមដើម្បីធ្វើកម្មវិធីអធិដ្ឋានជួបរួមជាមួយអន្តរសាសនាចាំបីកម្មវិធីនេះយើងមិនប្រកាសទៅនៅថ្ងៃពុធទី8វេលាម៉ោង6កន្លះជប់ជុំគ្នាហើយម៉ោង7យើងចាប់ផ្ដើមមានកម្មវិធីអធិដ្ឋានតាមជំនឿនៃសាសនារៀងៗខ្លួន គោលបំណងគឺយើងចង់ជួយឲ្យបរិស័ទរបស់យើងក្នុងការទទួលស្គាល់តម្លៃមនុស្សនិងក្រុមនឹងជួយដល់បងប្អូនបរិស័ទទាំងអស់ដែរទាំងបរិស័ទទាំងអស់ទាំងពុទ្ធបរិស័ទទាំងអ៊ីស្លាមនិងគ្រីស្ទបរិស័ទទាំងនិកាយប្រទេសសង្ឃនិងកាតូលិកនិងបងប្អូនទាំងអស់ដើម្បីមានការគោរពតម្លៃមនុស្ស ដោយសារលើបានដែលឆ្លងអំពីប្រតិបត្តិនៃការជួញដូរមនុស្សដូច្នេះមនុស្សយើងមានតម្លៃថ្លៃថ្នូរដូច្នេះយើងត្រូវការគោរពស្រឡាញ់មនុស្សដែលព្រះជាម្ចាស់ដែលបានបង្កើតមកតាមជំនឿរបស់យើងរៀងខ្លួនដូច្នេះយើងត្រូវការគោរពស្រឡាញ់ជីវិតរបស់បុគ្គលទាំងអស់ដែលបានប្រទានមកឲ្យយើង ចាតើតើតំណាងសាសនានីមួយៗដែលនឹងមានវត្តមាននៅក្នុងកម្មវិធីអធិដ្ឋានមួយនេះនឹងធ្វើអ្វីខ្លះទៅនៅក្នុងកម្មវិធីនេះចាបាទយើងនឹងទុកពេលវេលាឲ្យគាត់ណាក្នុងកម្មវិធីនេះយើងបានយើងនឹងផ្ញើកម្មវិធីជូនក្នុងការអធិដ្ឋានគឺគាត់តាមទស្សនៈដឹកគុណនឹង សូត្រធម៌និងសតានធម៌ដែលបានរៀបចំដូច្នេះសាសនានីមួយៗមានការរៀបចំនិងជាម្ចាស់ការនៅក្នុងការអធិដ្ឋានក្នុងការទូលវរនឹងគឺតាមដឹកគុណដែលអ្នកដែលទទួលខុសត្រូវចឹងហើយក្នុងចំណុចនេះគឺតាមសាសនានីមួយៗដែលគាត់មានកម្មវិធីរៀបចំដោយផ្ទាល់ខ្លួនដើម្បីសូត្រជាខ្ញុំអនុញ្ញាតសូត្រមន្តឬក៏ មានការថ្លែងក្នុងការសូត្រក្នុងការអធិដ្ឋាននោះគឺតម្រូវទៅលើគាត់ដែលជាម្ចាស់កម្មវិធីរបស់គាត់ចា៎ងាកមកនិយាយអំពីកម្មវិធីអធិដ្ឋានដែលទ្រង់ធ្វើនៅថ្ងៃពុធនេះវិញគឺក្រុមប្រឹក្សាអន្តរសាសនានឹងរៀបចំកម្មវិធីនៅក្នុងទិវាប្រឆាំងការជួញដូរមនុស្សអញ្ចឹងថាតើតាមក្រុមប្រឹក្សាអន្តរសាសនា ការជួញដូរមនុស្សនឹងមានការកើនឡើងឬក៏មានការថយចុះឬក៏យ៉ាងម៉េចបានជារៀបចំការអធិដ្ឋាននិយាយអំពីប្រធានបទមួយនេះចា៎បាទក្នុងប្រធានបទនេះថាវាជាសេចក្តីមួយដែលមាននៅក្នុងពិភពលោកបាទមិនមែនត្រឹមតែក្នុងប្រទេសយើងទេមិនមែនគ្រាន់តែមាននៅក្នុងប្រទេសយើងប៉ុន្តែមាននៅក្នុងពិភពលោកដែលមានបញ្ហានេះកើតឡើងបាទ
ខ្ញុំសូមអរគុណលោកបូជាចារអ៊ុនសុនដែលជាបូជាចារទទួលខុសត្រូវនៅមជ្ឈមណ្ឌលសកម្មភាពព្រះសីហនុនៃព្រះសហគមន៍កាតូលិកភូមិភាគភ្នំពេញដែលបានផ្តល់កិច្ចសម្ភាសជាមួយវត្តឈប់យោជាខ្ញុំសូមជម្រាបលោកបូជាចារអ៊ុនសុនចា៎អរគុណមកគុណច្រើនបាទបាទអរគុណសកលាដែលបានរៀបចំជូននៅនាទីហេតុការណ៍សំខាន់នៅថ្ងៃនេះ រុស្ស៊ីគឺជាប្រទេសមហាអំណាចធំបំផុតមួយក្នុងចំណោមអាមេរិកនិងចិនក្រោយសង្គ្រាមត្រជាក់បញ្ចប់រុស្ស៊ីបានសម្ងំលាក់ខ្លួនហើយហាក់បាត់បង់ប្រជាប្រិយភាពផងដែរប៉ុន្តែបច្ចុប្បន្នខ្លាឃ្មុំតកមួយនេះកំពុងងើបឡើងវិញនិងបានពង្រីកចំណងមិត្តភាពជាមួយប្រទេសជាច្រើននៅលើពិភពលោកដើម្បីស្ដារមុខមាត់និងចងខ្លាចជាមហាអំណាចដ៏ល្បីល្បាញដោយការនៅជាសហភាពសូវៀតតារុស្ស៊ីបាននិងកំពុងប្រើប្រាស់គោលនយោបាយការបរទេសបែបណា
មួយលោកសូចន្ទាដូចតទៅសូមជំរាបសួរលោកសូចន្ទាបាទបាទជំរាបសួរបាទសូមបញ្ជាក់ទៅដល់ប្រិយមិត្តស្ដាប់ថាលោកសូចន្ទាគឺជាសាស្ត្រាចារ្យផ្នែកវិទ្យាសាស្ត្រនយោបាយហើយលោកក៏ជាអ្នកតាមដានស្ថានភាពអន្តរជាតិមួយរូបផងដែរនៅក្នុងនីតិប្រតិកម្មអន្តរជាតិរបស់យើងថ្ងៃនេះចង់ជជែកពាក់ព័ន្ធទៅនឹងប្រទេសមហាអំណាចមួយគឺប្រទេសរុស្ស៊ីដូចដែលយើងដឹងហើយថារុស្ស៊ីគឺជាមហាអំណាចមួយក្រៅតែពីអាមេរិកជាមួយនឹងប្រទេសចិនដែលជាមហាអំណាចធំជាងគេនៅក្នុងពិភពលោកយើងឃើញថាបច្ចុប្បន្នរុស្ស៊ីក៏កំពុងតែព្យាយាមពង្រីកខ្លួនផងដែរដើម្បីទទួលបានប្រជាប្រិយភាពនៅលើឆាកអន្តរជាតិអញ្ចឹងខ្ញុំចង់សាកសួរលោកសូចន្ទាដែលលោកជាអ្នកតាមដានស្ថានភាពអន្តរជាតិមួយរូបដែរថាតើបច្ចុប្បន្ននេះរុស្ស៊ីបានកំពុងប្រើប្រាស់នៅគោលនយោបាយការបរទេសឬក៏យុទ្ធសាស្ត្រយ៉ាងដូចម្តេចខ្លះទៅបាទដើម្បីទទួលបានប្រជាប្រិយភាពជាប្រទេសមហាអំណាចមួយដ៏អស្ចារ្យយើងឃើញថារុស្ស៊ីជាប្រទេសមួយដែលបានសំណងក្រោយពីសង្គ្រាមតិចបួនលំទៅមានន័យថាសម័យសង្គ្រាមតិចឬសម័យនៃការរត់ប្រណាំងគ្នានៃមនុស្សកម្ពុជាពេលនោះយើងឃើញថាដូចជាសហរដ្ឋអាមេរិកយើងទទួលបានជោគជ័យក៏ប៉ុន្តែក្រោយមកសតវត្សទី21នេះយើងឃើញ
ប្រសិនជាគោលនយោបាយស្រាវអត់អាមេរិក
ក្នុងសតវត្សទី21នេះទំនោរនៃការប្រើប្រាស់បណ្ដាញសង្គមមានការកើនឡើងគួរឲ្យកត់សម្គាល់ព័ត៌មាននិងព្រឹត្តិការណ៍នានាត្រូវបានចែកចាយនិងចែកបន្តគ្នាដែលព័ត៌មានទាំងនោះបានទាក់ទាញការចាប់អារម្មណ៍ពីប្រជាពលរដ្ឋជាច្រើនតែយ៉ាងណាពេលខ្លះព័ត៌មានមួយចំនួនដែលត្រូវចែកចាយដោយអ្នកប្រើប្រាស់បណ្ដាញសង្គមនេះកើតចេញពីប្រការប្រឌិតឬការបំពោមិនឋានដើម្បីទាក់ទាញការចាប់អារម្មណ៍ឬក្នុងគោលដៅផ្សេងៗ ចង់ដឹងថាព័ត៌មានអន្តរជាតិបានពិនិត្យលេខ Facebook នេះគួរជាទីទុកចិត្តដែរឬយ៉ាងណាជាបន្តស្ដាប់បទយកការដែលរៀបចំជូនដែលគីមច័ន្ទចៅដូចតទៅបើទោះបីជាមិនទាន់មានរបាយការណ៍ស្រាវជ្រាវជាក់លាក់ក៏គេសង្កេតឃើញថាបច្ចុប្បន្ននិន្នាការនៃការប្រើប្រាស់បណ្ដាញសង្គមកំពុងមានការចាប់អារម្មណ៍ច្រើនពីប្រជាពលរដ្ឋទូទៅនៅក្នុងបរិបទសង្គមកម្ពុជាប្រមាណឆ្នាំចុងក្រោយនេះដំណឹងនិងព្រឹត្តិការណ៍ជាច្រើនត្រូវបានច
វាបាននាំមកនៅផលវិជ្ជមាននិងអវិជ្ជមានផងដែរវិជ្ជមានត្រង់ថាបណ្ដាញសង្គមបានបង្ហាញនៅភាពជឿនលឿនក្នុងការទទួលបានព័ត៌មានរបស់ប្រជាពលរដ្ឋខ្មែរដែលមិនពិបាកក្នុងការស្វែងរកទិញកាសែតឬទស្សនាវដ្ដីដែលផ្ទាល់តែទន្ទឹមនឹងនោះបណ្ដាញសង្គមបានបង្កឲ្យបរិយាកាសជាច្រើនត្រូវពុលផងដែរដូចជាការបំពងព័ត៌មានការបង្ហោះរូបភាពដែលប៉ះពាល់ដល់ក្រមសីលធម៌វិជ្ជាជីវៈ នឹងប៉ះពាល់ដល់សេចក្តីថ្លៃថ្នូរបុគ្គលជាដើមបើដូច្នេះតែរឿងរ៉ាវនិងព្រឹត្តិការណ៍ជាច្រើនដែលត្រូវបានចែកចាយតាមបណ្ដាញសង្គមជាព័ត៌មានឬទេហើយវាអាចជាជាក់បានឬយ៉ាងណាជាយុវជនម្នាក់ដែលចូលចិត្តតាមដាននិងចែកចាយបន្តឬក៏ Facebook វាមានភាពជឿនលឿនជាងព័ត៌មានដែលធ្វើឡើងដោយអ្នកសារព័ត៌មានព្រោះថាអ្នកសារព័ត៌មានអាជីពមុននឹងចេញផ្សាយតែងស្វែងរកប្រភពជាក់លាក់និងគ្រប់ជ្រុងជ្រោយដែលត្រូវការពេលវេលាយូរចំណែកឯព័ត៌មានរបស់អ្នកលេង Facebook ก็อาจบังกรในปัญหาตามเพลิดเพลินมวยจำนวนผ่องได้ความเป็นจริงนั้นที่มวยคือยืมเงินเพื่อนค่ะพัฒนาคือบางใจจ่ายดันเหลือไปยืมจ้างเนี่ยซาพอเมียนจีบกอดยอพอเมียนก็จะจ้องไปพอเมียนนั่งเรียนเลยเป็นอะไรที่พอเมียนกระไรก็ได้คือจอดเมียนจะเจ้าไปที่ไปพอเมียนในกอดเพื่อล้างร้อยมหาชนนั่งคือพอเมียนนั่งเป็นคราวเวียสุขระเชียงเนี่ยป้อนเนี่ยซาพอเมียนจีบมวยจำนวนผ่องจังอันนั้นวิจิตรไม่ดูอ๋อถ้าจะมาจำมันหล่อนั่ง ពេលខ្លះព័ត៌មានដែលធ្វើឡើងដោយមហាជននឹងគឺគាត់មិនបានគ្រប់នៅជីវិតពលរដ្ឋថាត្រូវសេវីណាតមុនពេលខ្លះដោយសារការយល់ច្រឡំក៏មានដែរអញ្ចឹងហើយទីទីមួយទៀតគឺសារព័ត៌មានដែលធ្វើឡើងដោយមហាជនឯសារការចែកចាយដោយមហាជនឃើញសារតតទៅហ្នឹងក៏វាអាចនាំមានបញ្ហាផ្លូវច្បាប់កើតឡើងដែរបើទោះបីជាមើលគ្រប់ព័ត៌មានដែលបានផ្សាយគឺទាំង Facebook និង Cassette ក៏លោកពិសីនៅតែរំពឹងថាព័ត៌មានដែលធ្វើឡើងដោយអ្នកសារព័ត៌មានអាជីព គឺផ្ដល់ទំនុកចិត្តជាងការទទួលបានពី Facebook ព្រោះថាអ្នកសារព័ត៌មានមានការថ្លឹងថ្លែងនិងស៊ើបសួរច្បាស់លាស់ព័ត៌មានអាជីពអនុញ្ញាតជាព័ត៌មានដែលធ្វើឡើងដោយអ្នកសារព័ត៌មានច្បាស់លាស់ហើយតែក៏យើងមិនអាចចោលនៅសារព័ត៌មានមហាជនដែរដើម្បីយើងយកសារព័ត៌មានមហាជនមកទៀងទាត់ជាមួយនឹង សារព័ត៌មានដែលធ្វើឡើងដោយអ្នកសារព័ត៌មានដែរអញ្ចឹងយើងដើម្បីទៀងទាត់នេះហ្នឹងតែអ្វីជាការសំខាន់ខ្ញុំបដទៅលើអ្នកសារព័ត៌មានជាច្រើនជាងពួកគាត់ការសេវាគាត់គឺមានតែល្អ
ហើយយើងមកក្រុមសំណពតទៅមហាជនដែលគាត់ជាសារព័ត៌មានអាជនហើយគាត់ជាប្រយោគភាពដែលមើលទៅមានលក្ខណៈសុក្រិតហើយព័ត៌មានដែលផ្សេងហ្នឹងគុំនឹងមានលើនឹងនីការយោបាយដើម្បីធ្វើឲ្យព័ត៌មានហ្នឹងវាចង្អៀតថាវាមានគុណភាពល្អណាមានសម្លេងនិយាយខ្សោយៗតែចូលចិត្តតាមដល់ស្ថានភាពសង្គមលោកសៀសីហានិស្សិតផ្នែកច្បាប់ម្នាក់បានលើកឡើងថាលោកចូលចិត្តភាពជឿនលឿន របស់អ្នកលេងហ្វេសប៊ុកដែលផ្ដល់នៅដំណឹងបានលឿនជាងការមើលព័ត៌មានដែលអ្នកសារព័ត៌មានសរសេរតួយ៉ាងព្រឹត្តិការណ៍មួយចំនួនលោកបានមើលវីដេអូដែលគេថតបានដែលធ្វើឲ្យលោកជឿជាក់លើព័ត៌មានដែលទទួលបានពីអ្នកលេងហ្វេសប៊ុកទាំងនោះគឺថាខ្ញុំពងមានតែតាមសារព័ត៌មានផ្សេងៗតែពងមានតែចិត្តតាម ตอกันนั้นผมเป็นบิมันจบากา100%ที่จบากาทําสร้างสบเรือสายสบ100%ที่ยังมาจับพวกผมเนี่ยนั้นถ้าวิปกรรม100%ตนตําនឹងការមើលឃើញថាបណ្ដាសង្គមកំពុងមានឥទ្ធិពលខ្លាំងចំពោះការផ្ដល់ព័ត៌មានលោកប៉ែនបូណាប្រធានក្លឹបអ្នកកសែតកម្ពុជាបានឲ្យដឹងដែរថាបណ្ដាសង្គមបានធ្វើឲ្យមានព័ត៌មានមួយចំនួនដើម្បីបំពួលបរិយាកាសសង្គម រំលោភក្រមសីលធម៌វិជ្ជាជីវៈអ្នកសារព័ត៌មាននិងរំលោភលើសេចក្តីថ្លៃថ្នូររបស់បុគ្គលបណ្ដាញសង្គមនឹងបានធ្វើឲ្យមានព័ត៌មានមួយចំនួនដែលបំពុលបរិយាកាសសង្គមយ៉ាងច្រើនមែនទែនហើយរំលោភក្រមសីលធម៌វិជ្ជាជីវៈរបស់អ្នកសារព័ត៌មានរំលោភដល់លេខក្រុមរបស់បុគ្គលអញ្ចឹងហើយក្រុមអ្នកកសែតកម្ពុជាយើងចង់ ឲ្យអ្នកសារព័ត៌មានរបស់យើងនឹងទីមួយគឺដើរតួជំរូមុនគេថាយើងសុំប្រើប្រាស់អ្វីដែលខុសក្រមសីលធម៌វិជ្ជាជីវៈហើយទីពីរយើងចង់ផ្ញើសាររឲ្យអ្នកប្រើប្រាស់បណ្ដាញសង្គមទាំងអស់ហ្នឹងឲ្យគាត់ធ្វើតាមយើងអញ្ចឹងណានេះជាការរួមចំណែករបស់យើងអ្នកកសែតជើងចាស់រូបនេះបន្ថែមថា បណ្ដាញសង្គមមានចំណុចល្អដល់ប្រជាពលរដ្ឋត្រង់ថាអាចពំនាំនៅព័ត៌មានរហ័សសម្បូរបែបនិងដោយសេរីប៉ុន្តែស្របពេលនោះដែរព័ត៌មានភាគច្រើនដែលចេញផ្សាយដោយអ្នកលេងបណ្ដាញសង្គមគឺមិនបានផ្ទៀងផ្ទាត់កើតចេញពីការចចាមរាម นั่งมันฉลองบัญชังปีเทียบปิดจะได้ขนมสังคมบ่าบรรดาสังคมรอดไงนี้มีจำนวนละอ้อพร้อมเนี่ยละอ้อเป็นละอ้อในตรองขาที่ผู้รอดยืนติดเช้าบานตะตัวพอดำเนียนเลื่อนหรอฮะให้สมบูรณ์ใบให้ดาวเสรีดำอย่างบรรดาสังคมนั่งปนแต่จำนวนอักเกราะหรือบ่าวิ่งในตรองขา ព័ត៌មានដែលគេផ្សាយក្នុងបណ្ដាញសង្គមនោះគឺភាគច្រើនលើកយកជាព័ត៌មានដែលអត់បានទៀងទាត់ជាព័ត៌មានដែលចាមរាមមិនពិតហើយមិនឆ្លុះបញ្ចាំងការពិតជាក់ស្ដែងដែលធ្វើឲ្យជួនកាលទៅគឺបរិយាកាសសង្គមនោះត្រូវអាប់អួរមែនទែនឬក៏បង្កើតបានជាការជេរប្រមាថគ្នាញុះញង់ធ្វើឲ្យមានអំពើហិង្សាដែលពាក្យសម្ដីអីច្រើនមែនទែនដូច្នេះនេះជាបរិយាកាសមួយដែលយើងអត់ចង់ឃើញ តែយ៉ាងណាអ្នកឆ្លើយឆ្លងព័ត៌មានបរទេសនិងជាអ្នកនិពន្ធសិភើផងនោះលោកពួយគាយល់ថាការចាប់កាន់ទូរស័ព្ទមើលព្រឹត្តិការណ៍នានាដែលប្រជាពលរដ្ឋចែកចាយតាមបណ្ដាញសង្គម Facebook វាមិនមែនជាព័ត៌មានគ្រប់ជ្រុងជ្រោយឡើយវាគ្រាន់តែជាដំណឹងមួយដែលត្រូវបានចែកចាយបន្តគ្នាតែប៉ុណ្ណោះ កាន់ទូរស័ព្ទយើងមើលប្រព័ន្ធបណ្ដាញសង្គម Social Media មានន័យថា Facebook ហ្នឹង វាជាដំណឹងឯងមិនមែនជាព័ត៌មានទេព័ត៌មានតោះតែចេញផលិតចេញដោយជាអ្នកសារព័ត៌មានអាជីពជាវិទ្យុជាទូរទស្សន៍ជាកាសែតជាទស្សនាវដ្តីហ្នឹងបានគាត់សរសេរទៅគឺផ្ដល់ព័ត៌មានគ្រប់មានន័យថាអាទម្រង់ជាការសរសេរជាព័ត៌មានមានន័យថា WH មានន័យថានរណាខ្លះពាក់ព័ន្ធនៅក្នុងរឿងហ្នឹងកើតឡើងនៅឯណា ពេលណាកើតឡើងយ៉ាងដូចមិនដូចហើយមានស្អីឡើងកើតឡើងហ្នឹងវាប៉ះពាល់ស្អីខ្លះហេតុការណ៍ហ្នឹងវាកើតឡើងយ៉ាងដូចមិនដូចតើយើងមានហ្វាយ WH ហ្នឹងគ្រប់ហ្នឹងបានទៅជាព័ត៌មានបានហើយបើព័ត៌មានអញ្ចឹងបានយើងវាផ្ដល់ចំណេះដឹងអរគុណចាន់ចាដែលបានរៀបចំជូននៅនទីបទចកានៅថ្ងៃនេះលោកអ្នកអាចជ្រាបពីព័ត៌មានគ្រប់ព្រឹត្តិការណ៍បទសម្ភាសន៍បទវិភាគនិងនទីសំខាន់ៗជាច្រើនទៀតតាមរយៈវិទ
ខេត្តព្រះសីហនុ 88 មេហ្គាហឺតខេត្តបាត់ដំបងនិងខេត្តសៀមរាបនិងតាមរយៈគេហទំព័រ www.vayofm.com
ចំណុចនេះកម្មវិធីផ្សាយព័ត៌មានរយៈពេលមួយម៉ោងរបស់វិទ្យុវយោបានឈានមកដល់ទីបញ្ចប់ហើយនាងខ្ញុំសូមអរគុណចំពោះការតាមដានស្ដាប់របស់បងប្អូនតាំងពីដើមរហូតមកនិងសូមអភ័យទោសរកកំហុសឆ្គងដែលបានកើតឡើងដល់ចេតនានៅពេលនេះនាងខ្ញុំថាចន្ទធីអ្នកដឹកនាំកម្មវិធីផ្សាយព័ត៌មានរួមនឹងសហការីក្រុមផ្សាយព័ត៌មានរបស់វិទ្យុវយោទាំងអស់សូមអរគុណនិងសូមជម្រាបលា